ចាស់ទស្សនិកជនជាទីមេត្រីគណៈបកកុម្មុយនីវៀតណាមបានបណ្ដេញលោកផាមបិញមីងដែលជាអបនយុរដ្ឋមន្ត្រីនិងជាអតីតរដ្ឋមន្ត្រីការបរទេសវៀតណាមចេញពីការិយាល័យនយោបាយនិងគណៈមជ្ឈិមបកព្រមជាមួយនឹងមន្ត្រីជាន់ខ្ពស់មួយរូបទៀតផងដែរការបណ្ដេញចេញនេះគឺបានធ្វើឡើងនៅក្នុងកំឡុងពេលដែលបកកុម្មុយនីវៀតណាមកំពុងតែមានយុទ្ធនាការនៅក្នុងការបោសសម្អាតអំពើពុករលួយពាក់ព័ន្ធទៅនឹងការធ្វើមាតុភូមិនិវត្តពលរដ្ឋវៀតណាមក្នុងកំឡុងពេលនៃការរីករាលដាលនៃជំងឺ COVID-19 ខ្លាំងនាពេលកន្លងមកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាននីគីដែលបានចេញផ្សាយនៅថ្ងៃសៅរ៍ទី31ខែធ្នូឆ្នាំ2022គណៈបកកុម្មុយនីវៀតណាមនៅថ្ងៃសុក្រសប្តាហ៍នេះបានបោះឆ្នោតបណ្តេញឧបនាយករដ្ឋមន្ត្រីលោកផាមបិញបិញដែលទទួលបន្ទុកកិច្ចការគោលនយោបាយការបរទេសចេញពីការិយាល័យនយោបាយរបស់ខ្លួននិងគណៈកម្មាធិការមជ្ឈិមបកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាននិកាយនៅថ្ងៃសៅរ៍ទី31ខែធ្នូឆ្នាំ2022នៅក្នុងថ្ងៃជាមួយគ្នានោះគណៈកម្មាធិការមជ្ឈិមបកក៏បានបោះឆ្នោតដកសមាជិកភាពឧបនាយករដ្ឋមន្ត្រីលោកវ៉ូដុកដាំផងដែរដោយមិនបានបញ្ជាក់ពីមូលហេតុអ្វីនោះទេប៉ុន្តែការបោះឆ្នោតនេះគឺកើតមានឡើងចំពេលដែលគណៈបកកុម្មុយនីវៀតណាមកំពុងដឹកនាំយុទ្ធនាការបោសសម្អាតអំពើពុករលួយដែលជាប់ពាក់ព័ន្ធនឹងការធ្វើមិត្តភូមិនិវត្តពលរដ្ឋវៀតណាមកំឡុងការឆ្លងរាតត្បាតខ្លាំងនៃជំងឺ COVID-19 គួរបញ្ជាក់ផងដែរថាលោកផាមមិនបិញមានអាយុ63ឆ្នាំគឺជាអ្នកការទូតជើងចាស់ម្នាក់ដែលបានចូលបម្រើការឲ្យក្រសួងការបរទេសវៀតណាមនៅក្នុងឆ្នាំ1981លោកធ្លាប់បានកាន់តំណែងជាច្រើននៅក្នុងវិស័យការទូតមុននឹងត្រូវបានតែងតាំងជាអនុរដ្ឋមន្ត្រីការបរទេសវៀតណាមនៅឆ្នាំ2007និងជារដ្ឋមន្ត្រីការបរទេសនៅឆ្នាំ2011លោកផាមមិញបិញបានក្លាយទៅជាឧបនាយករដ្ឋមន្ត្រីនៅឆ្នាំ2013